Real Madrid បាន ពិចារណា យក ទឹក ដី Wanda របស់ Atletico Madrid ធ្វើ ជា ទឹក ដី របស់ ខ្លួន នា រដូវ កាល ក្រោយ Real Madrid អាច នឹង មិន តាន់ អាច ប្រើ ប្រាស់ កលាធាន Bernabeu នៅ ឡើយ ទេ ហើយ ពួក គេ អាច នឹង យក កលាធាន Wanda ធ្វើ ជា ទឹក ដី បណ្ដោះ អាសន្ន សិន របស់ ពួក គេ Real Madrid បាន ក៏ បាន សាក សួរ អំពី ការ លេង នៅ ផ្ទះ របស់ ក្លឹប Atletico Madrid ដើម្បី ទទួល បាន អ្នក គាំទ្រ ចន្លោះ ពី 20,000 ទៅ 30,000 នាក់ ខណៈ ដែល អ្នក គាំទ្រ ត្រូវ បាន អនុញ្ញាត ឲ្យ ចូល រួម កលាធាន វិញ មួយ ចំនួន កំណត់ Real Madrid គឺ មិន បាន ឈាន ជើង ចូល កលាធាន Bernabeu ចាប់ តាំង ពី ថ្ងៃ ទី 2 ខែ មីនា ឆ្នាំ 2020 ផ្ទះ បច្ចុប្បន្ន របស់ ពួក គេ គឺ ផ្ទះ Estadio ដែល មិន អាច ធ្វើ ជា ម្ចាស់ ផ្ទះ ទទួល អ្នក គាំទ្រ បាន ច្រើន នោះ ទេ ដោយសារតែ កលាធាននេះ គឺ មាន សភាព តូច មែនទែន ខណៈ ដែល Real Madrid ចង់ បង្កើន ចំណូល តាម រយៈ ការ លេង នៅ ផ្ទះ របស់ គូ ប្រជែង រួម ទី ក្រុង គឺ Atletico Madrid បន្ទាប់ ពី ខក ខាន មាន អ្នក គាំទ្រ ទស្សនា ដោយ ផ្ទាល់ ជិត 2 រដូវ កាល ពោល គឺ ចាប់ តាំង ពី ការ រីក រាល ដាល នៅ ជំងឺ Covid នៅ ដើម ឆ្នាំ 2020 មក ម្លេះ Benzema បាន រង របួស បង្ក ការ ព្រួយ បារម្ភ សម្រាប់ មាន កក បារាំង មុន ថ្ងៃ ប្រកួត យូរ៉ូ ឆ្នាំ 2020 ខ្សែ ប្រយុទ្ធ របស់ ក្រុម Real Madrid កីឡាករ Karim Benzema ត្រូវ បាន បង្ខំ ឲ្យ ចាក់ ចេញ បន្ទាប់ ពី លេង បាន ត្រឹម តែ 39 នាទី នៅ ក្រោយ ជួប បញ្ហា របួស នោះ Benzema មាន ការ ប៉ះ ទង្គិច គ្នា យ៉ាង ឈឺ ចាប់ ជាមួយ នឹង កីឡាករ Ivan Touristo នៅពេល ដែល គាត់ បាន សម្រឹង រក ការ សុត បញ្ចូល ទី ធ្វើ ឲ្យ ខ្សែ ប្រយុទ្ធ របស់ ក្រុម Real Madrid រូប នេះ បាន រង របួស ជង្គង់ ខាង ស្ដាំ ខណៈ ដែល ក្រុម Mon Coq Barang បាន យក ឈ្នះ ទៅ លើ ក្រុម Bulgari នៅ ក្នុង លទ្ធផល 3-0 នៅ ក្នុង ជំនួប មិត្តភាព កម្ដៅ សាច់ ដុំ នេះ Benzema បាន ស្នើ សុំ ប្ដូរ ចេញ មុន ពេល ត្រូវ បាន ជំនួស ដោយ ខ្សែ ប្រយុទ្ធ ក្រុម Tau Kieu Chelsea គឺ កីឡាករ Oliver Giroud ការ រង របួស នេះ គឺ ជា ក្តី បារម្ភ មួយ សម្រាប់ ព្រឹត្តិការ ការ ប្រកួត Euro ឆ្នាំ 2020 របស់ Mon Coq Barang ដែល នៅ សល់ តែ 2 ថ្ងៃ ទៀត តែ ប៉ុណ្ណោះ ទោះបី ជា យ៉ាង ណា វា ហាក់ ដូច ជា មិន សូវ ធ្ងន់ ធ្ងរ ប៉ុន្មាន នោះ ទេ ខណៈ ដែល Benzema បាន វិល ត្រឡប់ មក ក្រុម ជម្រើស ជាតិ បារាំង វិញ ក្រោយ ខក ខាន ជាង 6 ឆ្នាំ នោះ សិទ្ធិ វ័យ ក្មេង EK គ្រោងនឹង ដេញ ថ្លៃ Arsenal ជា លើក ទី 2 នៅ ក្នុង តម្លៃ ខ្លួន 2000 លាន ផោន យោង ទៅ តាម សារ ព័ត៌មាន Daily Mail បាន ឲ្យ ដឹង ថា ម្ចាស់ ក្រុម ហ៊ុន Spotify លោក Daniel EK កំពុង តែ រៀបចំ នៅ ការ ដេញ ថ្លៃ មួយ ផ្សេង ទៀត ដើម្បី ទិញ យក ក្រុម Arsenal ផ្ទាល់ តែ ម្ដង មហា សិទ្ធិ លុយ ពាន់ លាន វ័យ ក្មេង រូប នេះ នឹង បង្កើន ការ ផ្ដល់ ជូន លើសពី លើក មុន ហើយ នឹង ដេញ ថ្លៃ យក ក្លឹប ជា អង់គ្លេស រហូត ដល់ ចំនួន 2000 លាន ផោន អណោះ ការ ផ្ដល់ ជូន លើក ទី 1 របស់ បុរស សញ្ជាតិ ហ្សេអែត រូប នេះ មាន ចំនួន 1.8 លាន ផោន ដែល ត្រូវ បាន បដិសេធ ដោយ លោក Stan Kroenke គ្រួសារ លោក Kroenke បាន ទទូច ថា ពួក គេ មិន ចាប់ អារម្មណ៍ នៅ ក្នុង ការ លក់ ក្លឹប នោះ ទេ ប៉ុន្តែ វា ត្រូវ បាន គេ រាយការណ៍ ថា ពួក គេ នឹង ពិចារណា ទៅ លើ ការ ផ្ដល់ ជូន ខ្ពស់ ជាង 2000 លាន ផោន សង្ឃឹម ថា ការ ផ្ដល់ ជូន ថ្មី របស់ លោក EK នឹង បញ្ចុះ បញ្ចូល ឲ្យ ពួក គេ ឲ្យ លក់ នា ពេល ឆាប់ នេះ លោក EK បាន ចាប់ ដៃ គូ ជាមួយ នឹង លោក Patrick Vieira និង លោក Thierry Henry និង លោក Daniel Bergkamp ដែល ពួក គេ ទាំង អស់ គឺ បាន និយាយ អំពី ការ អន្តរចិត្ត របស់ ពួក គេ ជាមួយ នឹង គម្រោង នា ពេល បច្ចុប្បន្ន របស់ ក្រុម Arsenal ដែល ស្ថិត នៅ ក្រោម កម្មសិទ្ធិ របស់ ម្ចាស់ ដើម នោះ